វីដេអូនេះកូនខ្ញុំមកលាកសួតតាំងពីកើតបានមួយខែបងប្អូនហើយការគេងពេទ្យហ្នឹងគឺគេងរយៈពេលមួយអាទិត្យមួយអាទិត្យហ្នឹងចេញមកហើយគឺអត់ដែលមានបញ្ហាត្រឡប់ទៅឲ្យលាកសួតឬក៏មានបញ្ហាអីធ្ងន់ធ្ងរយ៉ាងច្រើនក្អកដាសាយតិចតួចនិងអាលាកអំពងកហើយបងប្អូនហើយការលាកអំពងកហ្នឹងដោយសារមកពីគាត់ចូលចិត្តយកអីទៅដាក់ចូលក្នុងមាត់ចឹងណាអញ្ចឹងការថែទាំកូនក្រោយពេលដែលកូនជាពីអាលាកសួតហើយគឺយើងមិនមែនអាងកូនជាហើយឈប់ថែទាំទេណាបងប្អូនគឺខ្ញុំថែទាំដោយកាលពេលមុនអញ្ចឹងឲ្យតែអូនក្អកផ្ដាសាយអីអញ្ចឹងតារៀងញាប់មួយថ្ងៃពីរថ្ងៃអញ្ចឹងខ្ញុំចាប់ផ្ដើមស្ពងបតក់សរោមប្រៃមួយទឹកក្តៅស្អំទឹកក្តៅពាក់ស្រោមដៃស្រោមជើងហើយអត់ដែលសូវនាំអូនចេញទៅណាឆ្ងាយឆ្ងាយទេចុះតែលេងក្រមឬមួយក៏ចេញទៅទិញបន្លែទិញអីផ្លែឈើអីតិចតួចនៅចិត្តចិត្តនេះទេព្រោះដោយសារអីតើតាមានការចាំបាច់បានខ្ញុំនាំចេញទៅឆ្ងាយអញ្ចឹងទីមួយគឺខ្ញុំខ្លាចដោយសារទីមួយអាកាសធាតុវាប្រែប្រួលទីពីរជំងឺវាផ្សេងផ្សេងហើយយើងនាំចេញទៅវាឆ្លងតាមបរិយាកាសអីចឹងអញ្ចឹងហើយគឺខ្ញុំអត់ដែលហ៊ានបដែបដោយនាំកូនទៅណាឆ្ងាយទេអញ្ចឹងទោះបីជាអ្នកណានិយាយខ្ញុំធ្លាប់ទៅទិញបន្លែជួបគេនិយាយថាតែនាំកូនចេញដើរអីអីអញ្ចឹងទៅក៏ខ្ញុំអត់ខ្វល់ដែរបានតែខ្ញុំខ្ញុំសាច់ដាក់គាត់ណាព្រោះអីខ្ញុំដឹងថានៅពេលដែលកូនខ្ញុំឈឺគឺអត់មានអ្នកណាមកពិបាកជំនួសខ្ញុំទេគឺមានតែខ្ញុំខ្លួនឯងនិងគ្រួសារក្រុមគ្រួសារខ្ញុំឯងដែលពិបាកអញ្ចឹងគឺយើងព្យាយាមថែទាំកូនឲ្យខ្លាំងមែនតើបងប្អូនមួយទឹកក្តៅស្អំទឹកក្តៅឥឡូវហ្នឹងគឺខ្ញុំបានសាកល្បងថ្មីមួយនេះគឺត្រាំជើងជាមួយនឹងគល់ស្លឹកគ្រៃទឹកក្តៅអ៊ុនៗហ្នឹងគឺឃើញផលព្រោះដោយសារអីកាលមួយរយៈមុនគាត់ផ្ដាសាយម្ដងឯងឡើងហៀសបោដូចទឹកដូចគ្នាតែខ្ញុំចំណាយពេលមួយអាទិត្យដូចខ្ញុំនិយាយចឹងណាដើម្បីបាត់តែលើកនេះគឺខ្ញុំបានត្រាំជើងជាមួយគល់ស្លឹកគ្រៃនេះ3ថ្ងៃគឺលែងឃើញហៀសបោមកហើយអញ្ចឹងម៉ាក់ម៉ាក់ទាំងអស់គ្នាបើសិនជាមានកូនផ្ដាសាយអីចឹងកុំផ្ដាបដោយយូរពេកប្រយ័ត្នប្អូនវិវត្តទៅជារលាកសួតហើយការរលាកសួតនេះខ្ញុំធ្លាប់ឮប៉ែននិយាយថារលាកតាលើសពី3ដង4ដងកូនអាចអភិវឌ្ឍទៅជាជំងឺហឺតដោយស្វ័យប្រវត្តិឯងអញ្ចឹងយើងជាមនុស្សចាស់គ្រាន់តែផ្ដាសាយធម្មតាតែក្មេងគឺវិវត្តលឿនមែនតើអញ្ចឹងយើងមនុស្សធំពេលដែលឈឺអីមមមពាក់ម៉ាស់ឲ្យជាប់នៅពេលដែលនៅចិត្តក្មេងៗឬក៏នៅចិត្តកូនអញ្ចឹងណាបងប្អូនទាំងអស់គ្នាអរគុណច្រើនបងប្អូន។